នៅថ្ងៃ6មករាឆ្នាំ1975សម្តេចនរោត្តមសីហនុព្រមទាំងព្រះយាយីមូនីនិតនិងព្រះរាជបុត្រ3អង្គរបស់ព្រះអង្គគឺព្រះអង្គម្ចាស់សីហមុនីនរិន្ទ្រពង្សនិងគិតតារាបានយាងឡើងយន្តហោះនៅស្ថានីយ៍ពោធិ៍ចិនតុងអ្នកដែលហៅហោមនិងបានរួមសុខទុក្ខជាមួយព្រះអង្គនៅក្នុងគ្រាដ៏ពិបាកនេះក៏បានត្រូវខ្មែរក្រហមអនុញ្ញាតឲ្យចេញទៅជាមួយព្រះអង្គដែរខៀវសំផនអៀងសេរីនិងឯកអគ្គរដ្ឋទូតចិនក៏បានជូនដំណើរព្រះអ
លោកតេងឆៅពីងអ្នកដឹកនាំខាងថ្មីនៃសាធារណរដ្ឋប្រជាមានិតចិនបានអញ្ជើញមកទទួលព្រះអង្គដោយផ្ទាល់នៅប្រវិញយន្តហោះនៅក្នុងព្រះទីនាំងរីមូស៊ីនណាខ្មៅដែលដឹកនាំព្រះអង្គមកទីក្រុងលោកតេងឆៅពីងបានសារភាពថាលោកពំពេញចិត្តសោះនិងរបៀបដែលអ្នកដឹកនាំខ្មែរក្រហមបានប្រព្រឹត្តទៅលើព្រះអង្គ គឺអេតយាបតមួយដែលមិនស័កសមនឹងស្មារតីស្នេហាជាតិរបស់ព្រះអង្គបន្តិចបន្តួចឡើយតាងនាមឲ្យសាធារណរដ្ឋប្រជាមានិតចិនលោកតេងឆៅពីងបានសូមប្រតិជាទៀនទោះពីប្រាសម្ដេចនរោត្តមសីហនុសូមកត់សម្គាល់ថាលោកតេងឆៅពីងក៏ដូចជាលោកលីឆៅជីអញ្ចឹងដែរបានត្រូវរបបម៉ៅនិយមធ្វើទីរុណកម្មយ៉ាងក្រមក្រៀលទម្រាំប្រទេសចិនបានរកផ្លូវត្រូវដល់សម្ញខើញវិញ នៅក្នុងសៀវភៅមួយដែលសម្ដេចនរោត្តមសីហនុទ្រង់បាននិពន្ធផ្ទាល់ព្រះអង្គគឺសៀវភៅដែលមានចំណងជើងថាប្រីសូនីដេខ្មែររូជឬអ្នកទោសរបស់ខ្មែរក្រហមសម្ដេចនរោត្តមសីហនុបានរៀបរាប់យ៉ាងពិស្ដារអំពីបដិសណ្ឋារកិច្ចរបស់លោកតេងឆៅពីងរីឯអត្ថបទរបស់ខ្ញុំត្រង់ចំណុចនេះក៏ផ្អែកទាំងស្រុងទៅលើឯកសារប្រវត្តិសាស្ត្រដ៏សំខាន់នេះដែរ ទោះជាយ៉ាងណាក្តីទោះជាលោកតេងឆៅពីងមិនបានចូលរួមក្នុងការកសាងរបបខ្មែរក្រហមក្តីក៏ការសុំទោសនេះវាជ្រួសហួសអស់ទៅហើយដែរព្រោះប្រជាជនខ្មែរជិត2លានអ្នកនៅក្នុងនោះបញ្ញវន្តសំខាន់ៗនិងប្រជារាជវង្សានុវង្សផងដែរបានត្រូវខ្មែរក្រហមធ្វើទារុណកម្មហើយផ្តាច់ជីវិតយ៉ាងសាហាវព្រៃផ្សៃបំផុត ឆ្នាំ1979កងទ័ពវៀតណាមបានចូលទៅដល់ទីក្រុងភ្នំពេញពួកអ្នកដឹកនាំខ្មែរក្រហមបានរត់ចេញពីរដ្ឋធានីខ្មែរតាមរទេះភឿងនិងតាមឧទ្ធម្ភាគចក្រឆ្ពោះទៅទូលដែនថៃប៉ុន្តែនៅក្នុងពេលដ៏ដែរនោះខ្មែរក្រហមខ្លះទៀតបានជំរឿះប្រជាជនខ្មែរជាច្រើនពាន់អ្នកយកទៅដាក់នៅផ្នែកពាយ័ព្យនៃប្រទេសកម្ពុជាផងដែរ នៅទីក្រុងភ្នំពេញនៅថ្ងៃបន្ទាប់មកគឺនៅថ្ងៃ8មករាកងទ័ពវៀតណាមបានដាក់របបកុម្មុយនីស្តមួយទៀតឲ្យមកគ្រប់គ្រងស្រុកខ្មែរមុនដំបូងគឺរដ្ឋាភិបាលបណ្ដោះអាសន្នមួយដែលមានឈ្មោះថាក្រមប្រឹក្សាប្រជាជនបដិវត្តកម្ពុជារីឯអ្នកដឹកនាំសំខាន់ៗគឺបានត្រូវជ្រើសរើសក្នុងចំណោមអតីត កម្មាភិបាលខ្មែរក្រហមដែលរត់ទៅវៀតណាមនៅឆ្នាំ1979ក្នុងចំណោមជនកុម្មុយនីស្តផ្សេងៗទៀតនិងជនកុម្មុយនីស្តខ្មែរដែលទៅរស់នៅវៀតណាមតាំងពីឆ្នាំ1954ហើយលោកហេងសំរិនដែលជាអតីតកម្មាភិបាលខ្មែរក្រហមទិសបូព៌ាបានត្រូវតែងតាំងជាប្រធានរដ្ឋាភិបាលបណ្ដោះអាសន្ននោះ រីឯលោកប៉ែនសុវណ្ណអ្នកគុំមីនីជើងចាស់មកវិហានុយបានទទួលមុខនេតិជាអនុប្រធានក្រុមប្រឹក្សាប្រជាជនបដិវត្តកម្ពុជារីឯសមាជិកផ្សេងៗទៀតនៃរដ្ឋាភិបាលបណ្ដោះអាសន្ននោះដែលគ្រប់គ្រងដោយកងទ័ពវៀតណាមមានជាអាតលោកជាស៊ីមរដ្ឋមន្ត្រីមហាផ្ទៃលោកហ៊ុនសែនរដ្ឋមន្ត្រីការបរទេសលោកកែចិនដារដ្ឋមន្ត្រីឃោសនាការនិងវប្បធម៌លោកចាន់វ៉ែនរដ្ឋមន្ត្រីអប់រំជាតិ
Luk nu bèn rắc tam rey sokha phì bá. Luk mok sa kun rắc tam rey sê tà kèch. Rắc tam rey mùi chùm nuôn tiết bàn trớ tàn tăng bàn thèm nơi tháng ngày đọc bún tổ ưa. Năm mà bọn bàm bùn rơi chất sếp bàm bùn đọ đà. Nơi tháng ngày bàm bây mạc ra. Cư nơi bế đà rắc tha phì bá bàn đông ọ xôn. Còn trớ đòi cầm gắng con tòa Việt Nam. Trớ tàn tăng nơi tí sạ ca ong ca và hạ. ប្រជាជាតិទីក្រុងញូវយ៉កឯនោះសម្តេចនរោត្តមសីហនុតាងនាមឲ្យរបបកម្ពុជាប្រជាធិបតេយ្យបានធ្វើការតវ៉ាថ្កោលទោសការឈ្លានពានរបស់កងទ័ពវៀតណាមទៅទឹកដីខ្មែរនៅទីក្រុងប៉េកាំងឯនោះវិញលោកអៀងសេរីបានទទួលប្រាក់ពីចិនចំនួន5លានដុល្លារដើម្បីបន្តការតស៊ូដេញកងទ័ពវៀតណាមពីទឹកដីកម្ពុជាខ្ញុំសូមស្ទះត្រង់នេះសិនចុះហើយនឹងបរិយាយ